សួស្តីអ្នកទាំងអស់គ្នាចា៎ថ្ងៃនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាពីរបៀបក្នុងការធ្វើអាហារពេលល្ងាចរបស់ខ្ញុំបែបអ្នកមានផ្ទៃពោះហើយអ្នកអត់មានផ្ទៃពោះក៏អាចញ៉ាំបានដែរចា៎ដោយសារតែម្ហូបមួយនេះវាពោពេញទៅដោយប្រូតេអ៊ីនហើយនិងវីតាមីន2បន្លែណាចា៎ហើយបន្លែដែលខ្ញុំប្រើថ្ងៃនេះគឺមានជាមួយនឹងត្រសក់ពេញប៉ោះ2ទឿផ្កាខាត់ណាហើយជាមួយនឹងសាច់ជ្រូកសាច់ជ្រូករបស់ខ្ញុំប្រើចា៎គឺខ្ញុំទិញជាមួយនឹងសាច់ជ្រូកដែលគេប្រឡាក់គ្រឿងស្រាប់នៅផ្សារណាចា៎ប៉ុន្តែបើសិនជាអ្នកគ្នាអត់មានជាមួយនឹងសាច់ជ្រូកប្រឡាក់គ្រឿងស្រាប់ទេអ្នកគ្នាអាចធ្វើការប្រឡាក់បន្ថែមគ្រឿងដែរអ្នកគ្នាជួយចិត្តក៏បានដែរប៉ុន្តែចំពោះខ្ញុំបើសិនខ្ញុំធ្វើការប្រឡាក់ខ្លួនឯងខ្ញុំធ្វើក៏អត់ថែមស្ករទេរបៀបក្នុងការធ្វើអត់មានអីពិបាកទេអ្នកគ្នាចាស់គឺធ្វើការកម្ដៅខ្ទះឲ្យក្ដៅចាក់ខ្លាញ់ចូលហើយចៀនសាច់ជ្រូកហើយមួយឆ្នាំទៀតគឺខ្ញុំធ្វើការដាំទឹកដើម្បីស្រុះផ្កាខាត់ណាហើយនឹងស្ពៃទឿហើយនិយាយទៅសាច់ជ្រូករបស់ខ្ញុំថ្ងៃនេះពេញមកមាន2ប្រទេសអាហារពេលល្ងាចនេះគឺខ្ញុំអត់ញ៉ាំសាច់ច្រើនទេដោយសារតែវាពិបាកនៅក្នុងការរំលាយអាហារចឹងណាញ៉ឹងគឺខ្ញុំញ៉ាំមកប្រទេសទេហើយមកប្រទេសទៀតគឺខ្ញុំធ្វើការសែលទុកសម្រាប់ថ្ងៃស្អែកក្នុងឡុងពេលដែលខ្ញុំកំពុងទៅដាំទឹកចាស់គឺខ្ញុំមកធ្វើការផ្សំគ្រឿងដើម្បីធ្វើប្រឡាក់ស្ពៃទឿគ្រឿងផ្សំអត់មានអីច្រើនទេគឺខ្ញុំប្រើជាមួយនឹងទឹកស៊ីអ៊ីវទឹកខ្មេះប៉មប្រេងល្ងហើយនឹងល្ងខ្មៅបើសិនជាអ្នកទាំងអស់គ្នាអត់មានជាមួយនឹងល្ងខ្មៅអាចប្រើល្ងសហើយបើសិនជាអត់មានទឹកខ្មេះប៉មអាចប្រើក្រូចឆ្មារក៏ឆ្ងាញ់ដែរអត់មានបញ្ហាទេហើយអ្នកគ្នាធ្វើការកូរវាឲ្យសព្វអញ្ចឹងគ្រឿងដែលប្រឡាក់ជាមួយពីទឿគឺតែមានតែប៉ុណ្្នឹងហើយឥឡូវនេះគឺសាច់ឆ្អិនម្ខាងហើយខ្ញុំធ្វើការប្រែវាការចៀនសាច់របស់ខ្ញុំគឺខ្ញុំប្រើជាមួយនឹងសន្តិភាពទៀតមែនទែនដើម្បីវាឆ្អិនល្អណាចាហើយបន្តមកទៀតចាគឺទឹកពុះហើយការខាត់ណាពណ៌ខៀវចូលហើយខ្ញុំកូរវាបានខ្ញុំធ្វើការដាក់ជាមួយនឹងស្ពីទឿចូលហើយបន្តមកទៀតខ្ញុំទុកវាប្រហែលជា4នាទីដើម្បីឲ្យវាសម្លាប់មេរោគក្នុងអំឡុងពេលរងចាំចាគឺខ្ញុំមកលាងពេញប៉ោះហើយនឹងទឹកសក់ការលាងរបស់ខ្ញុំគឺខ្ញុំប្រើជាមួយនឹង spray សម្រាប់លាងបន្លែរបស់ជប៉ុនបើសិនជាអ្នកទាំងគ្នាមានទិញនឹងក្នុងការលាងបន្លែអីផ្សេងអាចធ្វើតាមបែបអ្នកទាំងអស់គ្នាទៅហើយការចិតចាស់ខ្ញុំចិតរៀងធំធំបន្តិចបើសិនជាអ្នកគ្នាចូលចិត្តរៀងស្ដើងអាចចិតតាមបែបអ្នកទាំងអស់គ្នាចូលចិត្តទៅហើយទៅសក់គឺខ្ញុំចិតបែបនឹងឯងចាបើសិនជាអ្នកចង់ចិតរៀងច ਵਾ មូលក៏អត់បញ្ហាដែរចាឥឡូវនេះការស្រុះស្ពីទឿហើយនឹងផ្កាខាណាប៉ូឃីរីរលហើយខ្ញុំទុកវាឲ្យស្រស់ទឹកបន្តិចបានខ្ញុំយកស្ពីទឿមកប្រឡាក់គ្រឿងដែលបានផ្សំមុននឹងយើងកូរត្រឡប់កូរត្រឡប់ឲ្យសព្វមកបានខ្ញុំយកវាទៅរៀបតុបតែងនៅលើចានចំណែកឯផ្កាខាណាវិញគឺខ្ញុំអត់ប្រឡាក់ជាមួយនឹងគ្រឿងនឹងទេដោយសារខ្ញុំចូលចិត្តរសជាតិដើមរបស់ផ្កាខាណាប៉ូឃីនឹងបើសិនជាខ្ញុំចង់បានរាងដិតបន្តិចគឺខ្ញុំធ្វើការហូបជាមួយនឹងទឹកម្រេចឆ្ងាញ់ឈៀងចំណែកឯគ្រឿងដែលបានផ្សំមុនសម្រាប់ខ្ញុំគឺវាត្រូវទៅជាមួយនឹងស្ពីទឿទេដោយសាររសជាតិនឹងរាងស្ដាងការរៀបដាក់នៅលើចានចានអ្នកគ្នាអាចរៀបតាមបែបអ្នកទាំងគ្នាក៏បានរៀបតាមបែបខ្ញុំក៏បានដែរឬមួយក៏មិនចាំបាច់រៀបក៏បានដែរអាស្រ័យទៅលើអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជារៀបតាមខ្ញុំចាដំបូងគឺយើងដាក់បាយចូលខ្ញុំដាក់ទឹកសក់ហើយខ្ញុំដាក់ស្ពីទឿពេញប៉ោះផ្កាខាណាប៉ូឃីវហើយចំណែកឯសាច់គឺយើងធ្វើការហាន់វាជាចំណិតចំណិតបានខ្ញុំយកដាក់នៅលើចានចុងក្រោយគេគឺខ្ញុំយកទឹកដែលបានប្រឡាក់ជាមួយនឹងស្ពីទឿនឹងយកមកស្រូបនៅលើបាយតិចណាចាដោយសារតែនៅក្នុងនឹងវាមានប្រេងល្ងអញ្ចឹងទៅក៏វាអាចធ្វើឲ្យរសជាតិបាយនឹងក៏កាន់តែឆ្ងាញ់ដែរអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអ្នកគ្នាអាចសាកធ្វើញ៉ាំដោយខ្លួនឯងនៅផ្ទះបានដោយសារតែវាសម្បូរទៅដោយប្រូតេអ៊ីនហើយនិងវីតាមីននៅក្នុងបន្លែណាចាមួយចានហ្នឹងគឺវាគ្រប់តែម្ដងចាអរគុណ